គោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំ Channel ព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទចំនួន2មកចែកជូនប្រិមិត្តទាំងអស់គ្នាស្ដាប់កំសាន្តហើយអត្ថបទនេះពាក់ព័ន្ធនឹងអវកាសវិទ្យាសាស្ត្រអត្ថបទទី1នេះមានចំណងជើងថាយានអវកាស Voyager កំពុងស្ថិតនៅចម្ងាយ21,000លានគីឡូម៉ែត្រពីផែនដីដែលនាំឲ្យ NASA ពិបាកអញ្ចឹង NASA គេបានបញ្ជូនយានមួយដែលទៅដល់ចម្ងាយ21,000លានគីឡូម៉ែត្រពីផែនដីហើយ NASA បាននិយាយថាប្រហែលមិនដឹងថាប្រហែលមិនប្រិមិត្តអញ្ចឹងកុំឲ្យខាប់ពេលវេលាយូរសូមប្រិមិត្តទាំងអស់គ្នាតាមដានស្ដាប់នឹងខ្ញុំបាទដូចតទៅតែមុននឹងតាមដានស្ដាប់សេចក្តីប្រសានេះសូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីថ្មីបន្ថែមទៀតវ៉ាស៊ីនតោនទីភ្នាក់ងារអវកាសអាមេរិក NASA បានបញ្ចុះគ្រឿងម៉ាស៊ីនរុញច្រានដែលបំពាក់នៅលើយានអវកាស Voyager 1ជាលើកដំបូងក្នុងពេល37ឆ្នាំបានកន្លងទៅនេះហើយវត្ថុបង្កើតដោយមនុស្សតែមួយគត់នៅតំបន់ក្រៅប្រព័ន្ធព្រះអាទិត្យនេះពលគឺចម្ងាយប្រមាណ21,000លានគីឡូម៉ែត្រពីផែនដីនោះបានឆ្លើយតបយ៉ាងល្អឥតខ្ចោះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរនៅល្ងាចថ្ងៃសៅរ៍ទី2ខែធ្នូឆ្នាំ2017បើតាមអង្គការ NASA អំឡុងពេលជាច្រើនឆ្នាំមកនេះយានអវកាស Voyager 1បាននឹងកំពុងប្រើប្រាស់ឧបករណ៍តូចៗដែលហៅថាម៉ាស៊ីនគ្រប់គ្រងរយៈកម្ពស់ដើម្បីទប់ចលនានិងតម្រង់ទិសរបស់វាដើម្បីអាចឲ្យយានអវកាសនេះធ្វើការតាក់ទងជាមួយនឹងផែនដីបានក៏ប៉ុន្តែម៉ាស៊ីនរុញច្រាននេះបានបន្តធ្លាក់ចុះសមត្ថភាពចាប់តាំងពីឆ្នាំ2014ម្ល៉េះក្រុមការងារនៃបេសកកម្ម Voyager បានប្រមែប្រមូលអ្នកក្រុមអ្នកជំនាញមួយក្រុមដើម្បីសិក្សាទៅលើបញ្ហានេះហើយបានព្រមព្រៀងគ្នាលើដំណោះស្រាយមិនធម្មតាមួយដែលនឹងព្យាយាមផ្តល់ឱកាសនៃការទប់ចលនានិងតម្រង់ទិសនេះនៅទៅឲ្យម៉ាស៊ីនរុញច្រានបំរុងចំនួន4គ្រឿងដែលត្រូវបានផ្អាកដំណើរការចាប់តាំងពីឆ្នាំ1980មកនាសប្តាហ៍នេះក្រុមវិស្វកររបស់ Voyager បានបញ្ជូនបញ្ជាមួយដើម្បីបញ្ចោះម៉ាស៊ីនរុញច្រានកែតម្រូវទិសធ្វើចលនាឬ TCM ហើយវាបានប្រើពេល19ម៉ោងនិង35នាទីដើម្បីឲ្យលទ្ធផលនៃការធ្វើតេស្តនេះបានដល់ចានតេឡេស្កូបនៃមូលដ្ឋាន Goldstone នៃរដ្ឋ California លទ្ធផលនៃការសាកល្បងនេះបានបង្ហាញថាម៉ាស៊ីន TCM បានដំណើរការយ៉ាងល្អឥតខ្ចោះដូចទៅនឹងម៉ាស៊ីនគ្រប់គ្រងរយៈកម្ពស់អញ្ចឹងដែរត
ទន្ទឹមនឹងនេះផែនការទៅមុខទៀតនោះគឺថាការផ្លាស់ប្ដូរទៅប្រើប្រាស់ម៉ាស៊ីន TCM ជាអាចារ្យនៅខែមករាខាងមុខប្រធានគម្រោងវូយ៉ាហ្គើលោកស្រីអ៊ិនធើលោកស្រីសំតពរិមិត្តលោកស្រីស៊ុនសេនអាដុនបានថ្លែងថាដោយម៉ាស៊ីនរុញច្រានទាំងនេះនៅតែដំណើរការយ៉ាងល្អបើទោះបីជាមិនធ្លាប់ប្រើប្រាស់អស់37ឆ្នាំក៏ដោយនោះយើងនឹងអាចព្យាពន្យាអាយុជីវិតរបស់ជាន Voyager 1បានពីឬទៅ3ឆ្នាំទៀតក្រៅពីនេះ NASA ក៏បានឲ្យដឹងបន្ថែមថាខ្លួននឹងទំនាក់ទំនងទៅធ្វើតេស្តស្រដៀងគ្នាទៅលើម៉ាស៊ីន TCM របស់ Voyager 2ជាយានអវកាសផ្លោះរបស់ Voyager 1ផងដែរគួរជម្រាបថា Voyager 2ក៏កំពុងស្ថិតនៅលើគម្រោងផ្លូវឆ្ពោះទៅកាន់តំបន់ក្រៅប្រព័ន្ធព្រះអាទិត្យឬចន្លោះផ្កាយផងដែរInterstellar Space នៅក្នុងពេលប្រមាណឆ្នាំខាងមុខបច្ចុប្បន្ននេះម៉ាស៊ីនរុញច្រានគ្រប់គ្រងរយៈកម្ពស់របស់វាកំពុងតែនៅដំណើរការបានល្អដូចធម្មតា Voyager 1និង Voyager 2ត្រូវបានបាញ់បង្ហោះខុសខុសគ្នា16ថ្ងៃកាលពីឆ្នាំ1977ហើយយានអវកាស Voyager 1បានទៅដល់in sati laspe កាលពីឆ្នាំ2012នេះគឺយានអវកាសប្រិមិត្តដែលគេបាញ់បង្ហោះតាំងពីឆ្នាំ1977មកម្ល៉េះនោះ30ឆ្នាំជាងហើយប្រិមិត្តហើយវានឹងបានហោះរយៈពេល37ឆ្នាំហ្នឹងទៅដល់ចម្ងាយ21,000លានគីឡូម៉ែត្រពីផែនដីយើងហ្នឹងអញ្ចឹងអត្ថបទទី1នេះដែលនិយាយអំពីយានអវកាស Voyager ហ្នឹងគាត់បានទៅដល់21,000លានគីឡូម៥ហើយមានបញ្ហាទាំងទួញហ្នឹងឥឡូវក៏គេបានផ្លាស់ប្ដូរហើយអញ្ចឹងចូលទៅអត្ថបទទី2ប្រិមិត្តអត្ថបទទី2នេះមានចំណងជើងថាគួរឲ្យចាប់អារម្មណ៍អ្នកជំនាញបង្ហាញរូបភាពអាចផ្កាយដោយចម្លែកមានប្រភពពីក្រៅប្រព័ន្ធព្រះអាទិត្យWashington កាលពីជាង1ខែមុនក្រុមតារាវិទូនៅអាមេរិកបានប្រទះឃើញអាចផ្កាយមួយដុំដែលគេអះអាងថាមានប្រភពមកពីប្រព័ន្ធព្រះអាទិត្យផ្សេងហើយវាពិតជារឿងរំភើបនិងកម្រខ្លាំងណាស់ក្នុងការមានឱកាសបានឃើញដំណើរមកដល់នៃវត្ថុអវកាសដ៏អស្ចារ្យនេះនេះបើតាមការចែកចេញផ្សាយដោយ website Scientific American នាល្ងាចថ្ងៃប្រហោះទី23ខែវិច្ឆិកាឆ្នាំ2017អាចផ្កាយដែលមានឈ្មោះថា Pegstal 1ត្រូវបានគេសង្កេតដោយកៅយឺតយាក់មានមូលដ្ឋាននៅកោះ Hawaii សហរដ្ឋអាមេរិកកណ្ដាលមហាសមុទ្រ Pacific
ហើយវាត្រូវបានគេសង្កេតដំបូងតាំងតែពីថ្ងៃទី19តុលាមកម្លេះអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺក្រុមអ្នកជំនាញបានគូសវាស់រូបរាងអាចផ្កាយក្រៅប្រព័ន្ធនេះឡើងដោយមើលទៅពិតគួរឲ្យភ្ញាក់ផ្អើលបំផុតសម្រាប់រូបរាងដែលត្រូវបានគេគូសវាចេញមកតាមត្រណីតេឡេស្កូបនោះគឺជាដុំអវកាសដែលមានប្រវែង7កន្លះគីឡូម៉ែត្រជាង400ម៉ែត្ររាងទ្រវែងតែម្ដងដែលវាប្រៀបបីដូចជាយានអវកាសដ៏ធំមួយដែលធ្វើដំណើរពីភពផ្សេងតាមការស្រមោស្រមៃដូច្នោះឯងការមកដល់ in scientific ការមកដល់ Pestel 1គឺជាពន្លឺមួយទៀតសម្រាប់ក្រុមតារាវិទូការសិក្សាពីអ្វីៗដែលមាននៅក្នុងកាឡាក់ស៊ីនេះកាលពីខែតុលាកំបកកំហើយដ៏អស្ចារ្យនេះបានជំរុញឲ្យក្រុមអ្នកវិទ្យាសាស្ត្រប្រញាប់ប្រញាល់បង្វែរតេឡេស្កូបរបស់ពួកគេសម្ដៅទៅរកវត្ថុដែលធ្វើដំណើរក្នុងល្បឿនដ៏លឿនមួយនេះភ្លាមដើម្បីព្យាយាមសិក្សាស្វែងយល់ពីវាឲ្យបានច្រើនតាមដែលអាចធ្វើទៅបានមុនពេលដែលអាចផ្កាយមួយនេះហោះរស័តចេញទៅបាត់ពីកន្ទុយភ្នែកវិញគួរបញ្ជាក់ថាវត្ថុអាកំបាំងខាងលើទំហំតូចពោលគឺមានមុខកាត់មិនដល់កន្លះគីឡូម៉ែត្រឡើយហើយទំនងជាមានប្រវែងមកប្រភពមកពីបណ្ដុំផ្កាយលីវ៉ានឹងធ្វើដំណើរក្នុងល្បឿន40គីឡូម៉ែត្រក្នុង1វិនាទីវាត្រូវបានប្រទះឃើញកាលពីថ្ងៃទី19ខែតុលានេះដោយកៅយឺត Pestel 1នៅរដ្ឋហាវ៉ៃស្របពេលដែលកំពុងតាមស្វែងរកដុំថ្មអវកាសដែលនៅក្បែរផែនដីដោយលក្ខអាចផ្កាយនេះកំពុងបន្តដំណើរចាក់ចេញក្នុងល្បឿនយ៉ាងលឿនសម្ដៅទៅបណ្ដុំផ្កាយផៃកាសឺដោយវាប្រកាសជាទស្សនកិច្ចដ៏កម្របំផុតនឹងមិនដឹងថាថ្ងៃណាអាចនឹងកើតមានរឿងរ៉ាវដ៏អស្ចារ្យនេះម្ដងទៀតនោះឡើយអញ្ចឹងមានន័យថាអាចកាយនេះវាធ្វើដំណើរចេញពីប្រព័ន្ធព្រះអាទិត្យផ្សេងព្រៃមិត្តហើយធ្វើដំណើរក្នុង1វិនាទី40គីឡូម៉ែត្រអញ្ចឹងមានន័យថា10វិនាទី400គីឡូម៉ែត្រព្រៃមិត្តនេះគឺជាដុំថ្មអវកាសដែលគេថតឃើញព្រៃមិត្តអញ្ចឹងសូមបញ្ចប់អត្ថបទនេះព្រៃមិត្តសូមព្រៃមិត្តអរគុណជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណ